តអនាគតខ្ញុំទៅមកទៅអ្នកណាចេញក្បាលសងជំនួសខ្ញុំយកប្រពន្ធមកគិតថាអាសាគ្នាគេចាប់ដៃគ្នារស់ស៊ីប្រពន្ធមកធ្វើបាបមិនអាយទៀតប្រកបនឹងលើខ្លាចជាប្រកោតអនាគតខ្ញុំទៅមកទៅអ្នកណាចេញក្បាលសងជំនួសខ្ញុំអញខោតបានសួរបួមកក៏ពេលកោតអត់ទៅហ៊ានអញខោតបានសួរបួតខើចរាក់មកនិយាយមកខោតបានសួរបួមកអញក៏ຕ້ອງកូនអើអញកូនទៅហ៊ានអញខោតបានសួរបួមកក៏ពេលកោតអត់ទៅហ៊ានអញខោតបានសួរបួតខើចរាក់មកនិយាយមកខោតបានសួរបួមកអញក៏ຕ້ອງកូនអើអញកូនទៅហ៊ានអញខោតបានសួរបួមកក៏ពេលកោតអត់ទៅហ៊ានអញខោតបានសួរបួតខើចរាក់មកនិយាយមកខោតបានសួរបួមកអញក៏ຕ້ອງកូនអើអញកូនទៅហ៊ានបើសួរថាឃើញសង្សារលេងឆាតជាមួយឬក៏ SMS 1X ឈឺអត់ចង់ប្រាប់ថាឈឺប៉ុន្តែធ្វើអីអត់បានចឹងហើយមានតែនៅស្ងៀមពួកយាយខ្ញុំជិះពីអូនណាខ្ញុំសុំបងដោះលេខខ្ញុំទៅដោះលេខខ្ញុំនេះមកនេះខ្ញុំកុំទៅខោចិនជាតុងលន់មកខ្ញុំជិះពីអូនណាខ្ញុំសុំបងដោះលេខខ្ញុំទៅដោះលេខខ្ញុំទៅនេះមកនេះខ្ញុំកុំទៅខោចិនជាតុងលន់យើងអត់មានសឹកសួរពីគេដឹងតែយើងអត់មានគេបានទេអូនយកឈិនស្រលាញ់អឺអូហេតុបានអត់ថាគេជាអ្នកគេយើងអត់មានសឹកសួរពីគេដឹងតែយើងអត់មានគេបានទេអូនយកឈិនស្រលាញ់អឺអូខ្ញុំនិយាយចេញពីចិត្តខ្ញុំស្រឡាញ់សាក់ខ្ញុំអត់មានលុយខ្ញុំសាក់ខ្លួនឯងហើយបើចង់ដឹងរូបមន្តចុចបេះដូងឲ្យខ្ញុំមួយខមមិនមកខ្ញុំប្រាប់រូបមន្តស្រួលជាងជួអាចទៀតនិយាយមែនខ្ញុំនិយាយចេញពីចិត្តខ្ញុំស្រឡាញ់សាក់ខ្ញុំអត់មានលុយខ្ញុំសាក់ខ្លួនឯងហើយបើចង់ដឹងរូបមន្តចុចបេះដូងឲ្យខ្ញុំមួយខមមិនមកខ្ញុំប្រាប់រូបមន្តស្រួលជាងជួអាចទៀតនិយាយមែនបន្តអ្នកព្រះអ្នកផុសអត់សំចៃអញលាច់ចង់បាច់មេដៃប្រឹងឆ្លៀតទាំងយប់ទាំងថ្ងៃធ្វើរូបឯងវិញវាកើតខៃហូបតែម្ដងទីក្នុងមួយថ្ងៃអាម៉េចបានជាមានលាច់ដល់20មិនចឹងអត់តែប្រេតច្រើនរងាប់អីតែជីឡានចេញទៅមិញតែគេ
មិត្តភក្តិមិត្តភក្តិចិត្តស្និទ្ធគ្នាចាប់ហើយសួរច្រើនម៉េចប្រាប់តែមិត្តភក្តិគឺមិត្តភក្តិអីខ្ញុំជាអនាគតប្រពន្ធមកឯងអនាគតប្រពន្ធអត់ឲ្យបងមានមិត្តភក្តិស្រីហ្នឹងម្នាក់ស្រីជីឡានចេញទៅមិញតែគេមិត្តភក្តិមិត្តភក្តិចិត្តស្និទ្ធគ្នាចាប់ហើយសួរច្រើនម៉េចប្រាប់តែមិត្តភក្តិគឺមិត្តភក្តិអីខ្ញុំជាអនាគតប្រពន្ធមកឯងអនាគតប្រពន្ធអត់ឲ្យបងមានមិត្តភក្តិស្រីហ្នឹងម្នាក់ស្រីបើបែកគ្នាពេលនេះបងសុំទៅគេរកជាទុំចិត្តគ្មានរោគរៀងតែអាចស្លាប់ពេលបាត់ស្នេហាថាសុំមើលបងដោះស្ដាច់ហ្គេមបានអត់ហើយឲ្យមួយធីមកយ៉ាងស្អីអីឲ្យមកដោះមកកាត់អើសុំមួយទេបាទសុំស្ដាច់ហ្គេមមិនមុខអាក្រក់ម៉ាចៃកើតមកអញ្ចឹងប៉ុណ្ណឹងអាក្រក់នោះមួយទេបាទសួរថាសុំមើលបងដោះស្ដាច់ហ្គេមបានអត់ហើយឲ្យមួយធីមកយ៉ាងស្អីអីឲ្យមកដោះមកកាត់អើសុំមួយទេបាទសុំស្ដាច់ហ្គេមមិនមុខអាក្រក់ម៉ាចៃកើតមកអញ្ចឹងប៉ុណ្ណឹងអាក្រក់បងតែអ៊ីចេតណាំទៅវិញមិនគួរអត់បីបឹកកំសិនខំមួតនឹងក្តីមិនអាយសោះសៃអ៊ីចេតណាំទៅវិញមិនគួរអត់បីបឹកកំសិនខំមួតនឹងក្តីណាងម៉ែមកខ្ញុំនេះកាត់ទៅណាហាម៉ែដូចតារាខ្ញុំវិញដូចអ្នកអង្លក់ខ្ជុំមកម៉ែយ៉ាងម៉េចម៉ែជួយប្រាប់មកកូនឲ្យត្រង់ឆ្លប់ជាចាប់អត់ឆ្លប់ក៏យកម្នាក់ឯងអត់ឆ្លប់ចង់នៅតែម្នាក់ឯងអត់ខ្ញុំឆ្លប់ឈឺខ្លាំងណាស់ឆ្លប់ជាចាប់អត់ឆ្លប់ក៏យកម្នាក់ឯងអត់ឆ្លប់ចង់នៅតែម្នាក់ឯងអត់ខ្ញុំឆ្លប់ឈឺខ្លាំងណាស់តែក្រៅស្អាតទីក្នុង Facebook ទៀតអូនឯងមានដឹងអត់ត້ອງពីបងបានស្គាល់អូនឯងណាបាក់សឹបមកមកយកមកយកបងបានមើលរូបថតណាគេអត់លក់ឯងពេលខ្លះអូនឯងនៅក្រៅស្អាតទីក្នុង Facebook ទៀតអូនឯងមានដឹងអត់ត້ອງពីបងបានស្គាល់អូនឯងណាបាសឹបមកមកយកមកយកបងបានមើលរូបថតណាគេអត់លក់ឯងពេលខ្លះខ្ញុំយកនៅទឹកចិត្តមិនឈឺចាំសូមជួយប្រឹងអូនធ្វើតាមថ្លៃលើស្មោះបងដល់នោះយកនៅទឹកចិត្តមិនឈឺចាំសូមជួយប្រឹងអូនធ្វើតាមថ្លៃស្អីស្អាតមាននឹកបងទេអូនមាននឹកបងខ្លះទេស្ងួនតែឯងចែមានសង្សារណាចែអញនឹងប្តីហើយចែមានសង្សារណាចែទេអីយ៉ាស្អីស្អាតមាននឹកបងទេអូនមាននឹកបងខ្លះទេស្ងួនតែឯងចែមានសង្សារណាចែអញនឹងប្តីហើយចែមានសង្សារណាចែទេអាយ៉ាស្អីស្អាតខ្ញុំមិនចាំពីកែធ្វើមកអូននឹងមិនស្អីស្អាតតែណាមកណាទៅប្រភេទគេទេងៀនតែតែរហូតមកហើយមិនអត់អត់លើកតាំងកែអត់ចិត្តថាអូននឹងអត់ស្រឡាញ់ចិត្តពេលអូនលើកគ្មានជាទីខ្លោពីនៅមើលផងម៉ែខ្ញុំដឹងតែមិនល្អទេ
ញ្ញាឯងអូនឯងទៅហងនឹងបានល្អជាងខ្ញុំហើយបាត់ភ័យថាខ្ញុំត្រឡប់ក្រោយទៅនេះឯងខ្ញុំគ្មានផ្លូវត្រឡប់ក្រោយគ្មានថ្ងៃនឹងទៅស្រឡាញ់ឯងម្ដងទៀតទេតែចាំអឺសួស្ដីកញ្ញាចាអឺញ៉ាំមីហើមែនចាមីហើអឺកម្រិតប៉ុន្មានក្រុមបាស៊ីឡង់ចង់យ៉ាក់ទៅយ៉ាហើយអត់ក៏ហៅក៏ហាយអីណាអាយ៉ាយកហ្មងណាអឺតាំងពីថាអឺសួស្ដីកញ្ញាចាអឺញ៉ាំមីហើមែនចាមីហើអឺកម្រិតប៉ុន្មានក្រុមបាស៊ីឡង់ចង់យ៉ាក់ទៅយ៉ាហើយអត់ក៏ហៅក៏ហាយអីណាអាយ៉ាយកហ្មងណាក្តៅជាងគេសាយអ៊ីត្រាវសាដាបាយតវត្តតែលោកប្រមាណក៏មកកាច់ខ្ញុំអាកាច់មកគាត់ស្រ័យតែក្តៅជាងគេសាយអ៊ីត្រាវសាដាបាយតវត្តតែលោកប្រមាណក៏មកកាច់ខ្ញុំអាកាច់មកគាត់ស្រ័យតែក្តៅប្រមយកព័ត៌មានណាអ្នកកំឆ្លៃអូមិត្តបងឲ្យមកចាំនៅកន្លែងហ្នឹងមិត្តស្រីឬក៏ប្រុសនិយាយតាមសម្រួលទៅប្រពន្ធសម្លាញ់ខ្មាស់គេកន្លែងហ្នឹងជាកន្លែងដែលលោកប្តីប្រមកយកព័ត៌មានណាអ្នកកំឆ្លៃអូមិត្តបងឲ្យមកចាំនៅកន្លែងហ្នឹងមិត្តស្រីឬក៏ប្រុសនិយាយតាមសម្រួលទៅប្រពន្ធសម្លាញ់ខ្មាស់គេក្លាសុសដយសអរខ្ញុំសើចេះGrace Kamaris ញុំកូនកាត់ពីសារ៉ាស់ចេះពីសារ៉ាស់ No ពីសាស់ចេះពីសាស់អរខ្មែរកាត់កម្ពុជាយ៉ាសុសដយសអរខ្ញុំសើចេះ Grace Kamaris ញុំកូនកាត់ពីសារ៉ាស់ចេះពីសារ៉ាស់ No ពីសាស់ចេះពីសាស់អរខ្មែរកាត់កម្ពុជាយ៉ា